លោកស្រីឧត្តមស្នងការសិទ្ធិមនុស្សទៅបង់ក្លាដេសដើម្បីពិនិត្យស្ថានភាពជំរំជនភៀសខ្លួនរ៉ូហីងញ៉ាលោកស្រីមីឆែលប៉ាឆេឡេឧត្តមស្នងការទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានទៅដល់ប្រទេសបង់ក្លាដេសនៅថ្ងៃអាទិត្យទី15សីហានៅក្នុងដំណើរធ្វើទស្សនកិច្ច4ថ្ងៃនេះលោកស្រីនឹងធ្វើដំណើរទៅពិនិត្យស្ថានភាពនៃឯកជំរំជនភៀសខ្លួនរ៉ូហីងញ៉ាដែលស្ថិតនៅភាគខាងកើតបង់ក្លាដេសមិនឆ្ងាយប៉ុន្មានពីព្រំដែនភូមាយ៉ាងហោចណាស់មានជនជាតិរ៉ូហីងញ៉ាចំនួន1លាននាក់ដែលបានរត់គេចពីការកាប់សម្លាប់នៅភូមាកាលពីឆ្នាំ2017ហើយបច្ចុប្បន្នរស់នៅក្នុងលក្ខខណ្ឌយ៉ាងលំបាកលំបិនបំផុតនៅក្នុងជំរំខាងកើតប្រទេសបង់ក្លាដេសកាលពីខែកក្កដាកន្លងទៅស្ថាប័នយុត្តិធម៌កំពូលនៃអង្គការសហប្រជាជាតិបានទទួលស្គាល់ថាគឺប្រទេសភូមាដែលជាអ្នកទទួលខុសត្រូវចំពោះអំពើប្រល័យពូជសាសន៍ធ្វើទៅលើប្រជាជនរ៉ូហីងញ៉ាគូបញ្ជាក់ថាជនភៀសខ្លួនរ៉ូហីងញ៉ាបានបដិសេធនិងព្រមត្រឡប់ទៅវិញទេលោកកណាមិនមានការធានាជាក់ច្បាស់ណាមួយថារបបសឹកភូមានឹងមិនកាប់សម្លាប់ពួកគេសារជាថ្មីតែយ៉ាងណាបញ្ហារ៉ាំរ៉ៃនៃជំរំជនភៀសខ្លួនរ៉ូហីងញ៉ាដែលស្ថិតនៅលើទឹកដីបង់ក្លាដេសនេះកំពុងតែធ្វើឲ្យរដ្ឋាភិបាលប្រទេសនេះអន្តរសារចង់ឲ្យវាចប់ឆាប់ឆាប់ទៅដល់រដ្ឋាភិបាលដាកានឹងជួបជាមួយលោកស្រីនាយករដ្ឋមន្ត្រីបង់ក្លាដេសដែលនៅថ្ងៃអាទិត្យលោកស្រីមីឆែលប៉ាឆេឡេឧត្តមស្នងការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានធ្វើដំណើរទៅជំរំជនភៀសខ្លួនរ៉ូហីងញ៉ានៅថ្ងៃច័ន្ទគូបញ្ជាក់ថារដ្ឋាភិបាលបង់ក្លាដេសដែលដឹកនាំដោយលោកស្រីសេហាស៊ីណាក៏បានរងការរិះគន់ពីសហគមន៍អន្តរជាតិព្រមទាំងអង្គការសិទ្ធិមនុស្សនានាដែលថាមិនគោរពសិទ្ធិមនុស្សអង្គការសិទ្ធិមនុស្សចំនួន9ដែលនៅក្នុងនោះមាន Human Rights Watch បានរួមគ្នាឲ្យលោកស្រីមីឆែលប៉ាឆេឡេត្រូវតែថ្លែងការជាសាធារណៈប្រាប់ទៅរដ្ឋាភិបាលបង់ក្លាដេសថាត្រូវតែបញ្ឈប់ជាបន្ទាន់នៅសកម្មភាពរំលោភបំពាននានាដូចជាការប្រហារជីវិតមនុស្សក្រៅប្រព័ន្ធច្បាប់ការធ្វើទារុណកម្មព្រមទាំងការចាប់ខ្លួនដោយបង្ខំជាដើមយោងតាមក្រមសកម្មជននយោបាយបង់ក្លាដេសអាជ្ញាធរសន្តិសុខនៃរដ្ឋាភិបាលរបស់លោកស្រីសេហាស៊ីណាបានសម្លាប់មនុស្សជាច្រើនពាន់នាក់នៅក្នុងករណីបាញ់រះជាច្រើនដងចំណែកសកម្មជននយោបាយប្រឆាំងជាច្រើនរយនាក់ទៀតបានបាត់យ៉ាងណាក៏ដោយរដ្ឋាភិបាលបង់ក្លាដេសបានបដិសេធការចោទប្រកាន់និងបានលើកឡើងថាលោកស្រីឧត្តមស្នងការសិទ្ធិមនុស្សនឹងបានមកឃើញនឹងគ្នាជាស្ដែងថាបង់ក្លាដេសបានអភិវឌ្ឍរីកចម្រើនកម្រិតណានិងបានឈានខ្ពស់ខ្លាំងក្នុងការគោរពសិទ្ធិមនុស្ស